قوم ធ្វើការដើម្បីលុយត្រូវតែធ្វើការដើម្បីគោលដៅទៅល្អជាងបាទអាឡូជាផ្សោះបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកានវីដេអូរបស់ខ្ញុំនៅថ្ងៃនេះហើយថ្ងៃនេះបាទគឺខ្ញុំឆ្លៀតពេលបានថតគោអ្នកក្បែរផ្ទះខ្ញុំបាទហើយឃើញថាគោនេះស្អាតស្អាតមែនទែនបងប្អូនហើយមេមេនេះគឺធំធំណាស់គឺប្រភេទមេ Golden Ley បាទដែលវាស្អាតអញ្ចឹងណា បាទឯកោជាតិពេលចងនយោជ័យតេតតងទៅនឹងវិធីបတ်មួយបាទគឺបងប្អូនមកធ្វើការដើម្បីតលួយពេចបាទពេលខ្លះអឺយើងធ្វើការដើម្បីលួយពេចគឺយើងផលិតកិតថាកុលដៅរបស់យើងនឹងបាទជាវ័យបាទហើយខ្ញុំផ្លប់ឃើញច្រើនមែនទែនដែលបងប្អូនមិនថាបងប្អូនអ្នកចំកោទេបាទដូចជាបងប្អូនអ្នកដែលគាត់ធ្វើការអោយគេបាទគឺក៏រៀនក៏ខុសគ្នាដែរបងប្អូនណាបាទបងប្អូនខ្លះគាត់ អឺឆ្លងខាងនេះទេបាទតែទៅពេលគាត់ទៅរៀនគាត់រៀនខាងផ្សេងចឹងទៅគឺបាទហ្នឹងគឺជាការខុសគ្នាមួយរវាងកុលដៅហើយនិងដំបីលុយហើយបងប្អូនខ្លះក៏គាត់ចង់ធ្វើដូចថាគាត់ចង់ធ្វើកសកម្មចឹងទៅបាទប៉ុន្តែគាត់ទៅរៀនខាងគណីអីចឹងបាទគឺយើងវាអត់ត្រូវនៅໄວដែលជាគោម្ណងឬគាត់ចង់បានទេបាទអញ្ចឹងបើសិនជាបងប្អូន មានកុលដៅបាទមានកុលដៅឲ្យមួយបាទគូតែបងប្អូនជាព្យាយាមធ្វើការណាដែលវាអាចតែតោងទៅនឹងគូម្ណងដែលយើងចង់បានបាទឧទាហរណ៍ថាបងប្អូនចង់ចំគោឲ្យបានច្រើនបាទឬក៏បងប្អូនចង់បើកចាកឋានចំគោឲ្យដល់ធំមួយប្រចាំភូមិបងប្អូនឬក៏ស្រុកបងប្អូនបាទគឺបងប្អូនគូតែចំណាយពេលធ្វើការណាដែលវាតេតោងទៅនឹង ចំណនិតបងប្អូនបាទហើយបសិនជាបងប្អូនអ្នករៀនបាទនៅសិក្សាបាទបងប្អូនគួរតែសិក្សាខាងពេទ្យសាស្ត្របាទឬក៏កសិកម្មបាទដែលវាអើឲ្យផលមកដើម្បីថ្ងៃក្រោយយើងចាប់ដើមឡើងដោយការចិញ្ចឹមគោនៅពេលដែលយើងចាប់ដើមតើគឺយើងមានចំណេះដឹងខាងដឹងស្ដេចបាទហើយសិនដល់បងប្អូនអ្នកដែលមិនបានរៀនទេគឺបងប្អូនព្យាយាមទៅធ្វើកាណាដែល តាក់តងនឹងគោបាទដូចជាការឋានចំគោណាដែលគេត្រូវការបុគ្គលិកបាទយើងគួតតែទៅធ្វើទៅបាទទោះបីជាវាប្រខែតិចតួចក៏យើងមិនជាបញ្ហាដែរសំខាន់គឺយើងបានចំណេះជំនាញបាទជំនាញមួយក្នុងការចំគោឬក៏ក្នុងការបងចេះបំព័ន្ធគោដើម្បីឲ្យវាបានធំលឿនអីចឹងទៅបាទនេះគឺជាចំណេះជំនាញមួយដើម្បីឲ្យបងប្អូនអឺ បងប្អូនឈប់ធ្វើការឲ្យគេគឺបងប្អូនបើកដូចខ្លួនឯងបានបាទនេះគឺជារឿងដែលល្អមិនផុតបាទហើយដូចជាបងប្អូនភាគច្រើននៃគាត់ធ្វើការនៅប្រទេសគេបាទដូចជាកូរ៉េឬក៏ថៃអីជាដើមបាទអឺបើសិនជាគាត់មកខ្លួនអំណងចង់បើកជាក�តានចម្គោបាទគាត់គួរតែទៅធ្វើការនៅកន្លែងក�តានចម្គោហ្នឹងទៅបាទទី1គឺយើងបានប្រខែបាទហើយទី2គឺបងប្អូនមានជំនាញបាទជំនាញក្នុងការចម្គោបែប អត់ទំនើបបាទបែបល្អជាងនៅស្រុកយើងអញ្ចឹងបងប្អូនយល់អាចំណេះដឹងទាំងអស់ហ្នឹងបាទយល់អភិវឌ្ឍកថាធានរបស់យើងទៅបាទអញ្ចឹងបងប្អូនអាចនឹងជោគជ័យហើយកុំអោយបងប្អូនឆ្លឡាញ់ការចំកោប៉ុន្តែរងថ្ងៃធ្វើការធនាគារបាទធ្វើការ COB ទៅបាទអញ្ចឹងវាដូចជាអត់ត្រូវគោលដៅគ្នាទេបងប្អូនណាបាទអញ្ចឹងវាអត់បង្កើនជំនាញយើងទេបាទនេះគឺកនេកាយល់ឃើញមកខ្ញុំទេហើយ យើងឃើញបងប្អូនព um, um, ីអាចារ្យគឺបែបនឹងប៉ិតមេតបាទហើយបើដូច្នេះបងប្អូនឆ្លាញ់អវ័យមួយបាទបងប្អូនគួរតែធ្វើវាដោយចេញពីចិត្តទៅហើយព្យាយាមចាប់ដ้ามឡើងពីតូចទៅដើម្បីបងប្អូនមានការរឹងមាំបាទដូចថាយើងចាប់ដ้ามពីតូចយើងមានការតស៊ូបាទអញ្ចឹងយើងមិនជួបបញ្ហាអីគឺយើងអត់បោះបង់ទេតែបើដូច្នេះបងប្អូនចាប់ឡើងផ្ដើមឡើងដោយធំបាទគឺ អឺ២%នៃការបោះបង់គឺខ្ពស់មែនទែនបាទនេះសារយើងអាងទឹកលុយយើងច្រើនយើងធ្វើឡើងដោយធំហើយបងប្អូនអត់សូវមានជំនាញទៀតបាទហ្នឹងគឺពេលជួបបញ្ហាឬក៏កោឈឺអីចឹងទៅបាទគឺបងប្អូនអត់ដឹងដោះស្រាយមិនទេហើយយើងប៉ឹងគេមកចាក់ឬក៏ប៉ឹងគេមកមើលមិនតែវាមិនល្អដោយខ្លួនទេបើមិនយើងចេះខ្លួនឯងបាទគឺវាល្អមែនទែនបាទអញ្ចឹងគ្រាន់តែជាកំណត់យុបល់ទៅម្ទួយទេហើយបើមិនជាបងប្អូន ក uh, ិត្តិការល្អបាទសូមជួយគមត្រូលវីដេអូរបស់ខ្ញុំផងបាទហើយអឺនេះគឺការយល់ឃើញទេហើយសិនជាបងប្អូនកំពុងតើដើរតាមអ្វីរបស់ខ្ញុំនិយាយនេះបាទគឺបងប្អូនអាចអឺខ្លះបដូរខ្លួនឯងបានទៅក៏ជារឿងល្អដែរយើងធ្វើໄວគឺយើងធ្វើឲ្យវាស្របនៅគោលណងរបស់យើងហើយយើងមិនអាចអឺរុសីដើម្បីតលុយទេនោះទេគឺយើងត្រូវតែ ទៅយ៉ាងណាឲ្យយើងបានទៅដល់គោដៅរបស់យើងបានជារឿងដែលយើងល្អហើយយើងសប្បាយចិត្តព្រោះយើងមិនអាចអឺដើរតាមប្រាក់ខែទេបាទប្រាក់ខែច្រើនយើងក៏ធ្វើឲ្យគេប្រាក់ខែច្រើនធ្វើធ្វើឲ្យគេប៉ុន្តែអ្វីដែលយើងចង់បានចិត្តពិតប្រកបនោះគឺជាគោលដៅរបស់យើងតើយើងដើរដល់គោលដៅដែលយើងចង់បានហើយនៅបើស្ិនពីបងប្អូនដើរដល់គោលដៅដែលបងប្អូនត្រូវការហើយបាទគឺបងប្អូនសប្បាយចិត្តបងប្អូនធ្វើឡើងដោយមិនធុញទេអញ្ចឹងបងប្អូនអាច នឹងរឹកចម្រើនជាងអវ័យដែលយើងកំពុងតែធ្វើរាល់ថ្ងៃវាស្ពេខ្លះយើងចង់បានលុយមែនប៉ុន្តែបើសិនជាយើងការងារយើងមិនស្រឡាញ់គឺយើងអាចអាចធ្វើបានយូរទេគឺយើងធ្វើទៅយើងមានអារម្មណ៍ធុញストレスបាទストレスហើយយើងធ្វើអាចបានល្អទេបាទអញ្ចឹងជារឿងដែលមិនមិនគួរបងប្អូនធ្វើแบบហ្នឹងទេអញ្ចឹងអវ័យដល់បងប្អូនត្រូវធ្វើពេលនេះគួរតែចាប់អវ័យដែលយើងស្រឡាញ់ទៅហើយបងប្អូនស្រឡាញ់អីបងប្អូនថែរក្សាហ្នឹងទៅហើយព្យាយាមធ្វើវាឲ្យបានល្អបំផុតដល់ពេលដែលវា ផលយើងគឺយើងសុបាយសុបាយចិត្តហើយគឺយើងបានចំណូលទៀតបាទនេះជារឿងដែលបងប្អូនគួរតែធ្វើបាទហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងហើយសូមគំរថាបងប្អូននឹងចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយសូមជម្រាបលា